បណ្ឌិតហ៊ុនម៉ាណែតបានអញ្ជើញចូលរួមក្នុងពិធីបុណ្យសាសនាមួយក្នុងស្រុកប្រេងនុបខេត្តព្រះសីហនុដែលមានប្រសាទថ្លៃបង្ហាញកត្តាសំខាន់ចំនួន3ដែលចម្រាញ់ឲ្យការកសាងសមត្ថផលនានាអាចប្រព្រឹត្តទៅបានប្រកបដោយភាពចម្រោះចម្រើនពិធីបុណ្យសាសនានៅថ្ងៃទី25ខែមេសានេះគឺជាពិធីសម្ផុសឆ្លងឧបដ្ឋានសាលានៃសមត្ថផលនានាដែលស្ថិតក្នុងវត្តព្រំកែភូមិសំរងក្រាំខុំសំរងនៃស្រុកប្រេងនុប បណ្ឌិតហ៊ុនម៉ាណែតដែលជាដំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចឯកឧត្តមហ៊ុនសែននិងសម្ដេចកតេប្រតិបត្តិបណ្ឌិតបុត្រនីហ៊ុនសែនបានរៀបរាប់ថាកត្តាទាំង3ដែលជួយជំរុញវិស័យពុទ្ធសាសនាបានរីកចំណានោះគឺទី1កត្តាសកសន្តិភាពដែលឲ្យខាតប្រសិទ្ធហនុក៏ដូចជាទូតទាំងប្រទេសមានឱកាសបញ្ចេញនៅសក្តានុពលអភិវឌ្ឍរបស់ខ្លួនអັດឈប់ឈរ ទី2កាត់តាសិទ្ធិសេរីភាពដែលបង្កលក្ខណៈឲ្យប្រជាពលរដ្ឋអាចគោរពប្រតិបត្តិតាមជំនឿសាសនារីករាយខ្លួនដើម្បីទទួលបាននូវសន្តិភាពក្នុងផ្លេច័ក្កនិងទី3កាត់តាកំណារនៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដែលផ្ដល់លទ្ធភាពដល់ពលរដ្ឋក្នុងការចូលរួមចំណែកអភិវឌ្ឍសមត្ថផលនានាតាមជំនឿសទ្ធាជ្រះថ្លារបស់ខ្លួនបណ្ឌិតហ៊ុនម៉ាណែតបានអំពាវនាវប្រជាពលរដ្ឋរួមគ្នាថែរក្សាសន្តិភាពសេរីភាព និងភាពចម្រុងចម្រើននៃកម្ពុជាកំពុងតែមាន13ភាពកងវង្សយុវអង្វែងសម្រាប់កូនចៅរបស់ផ្នែកគ្រប់ជំនាន់